អ្នកណាគេស្នាមេតាអាណិតពលងងដល់ណាបងអើយបានមកណាមួយជីវិតជាវ័យហត់កាយមួយជីវិតល្អឥតបងកុំគិតមិនអើកត់ជឿគោជីវិតខ្លាចិត្តព្រៃរេដូចចង់ស្រមួយបារូអូនព្រៀមដូចជាផ្កាមួយបាខំឆាយដូចអរនីនឹងហើយខកគ្នារួចយើងទាំងពីរតែចិត្តតែមួយលើវ័យនារីថ្ងៃមួយចិត្តពីរអានំតាបរីដោយរឹងទន់ហើយព្រឹកច្បាំងតាត់ហើយមកហើយឲ្យលើរលាយបាត់អងបងចិត្តអូនខ្មងតែមិនជឿតងមិនជឿឲ្យចំដៅណាំងដឹងដល់ហោមផងជប់សិនតាប្រញាប់តែខឹងពួនស្អាតអញ្ចឹងប្រមាទ្រាំបានសូមបីសង្ហាបើគ្មានកល្យាណគង់តែវាជ្រុះរួមមួយមិនខានគ្រោះផលកល្យាណទន់លោកព្រះបាននឹងចានមីមិនជឿសងមិនជឿឲ្យចង់ដៃណាំចង់ផងសុខសិនថាលែងទៅតាប្រញាប់តែខឹងអូនថាអញ្ចឹងប្រហែលណាទ្រាំបានសូមបីសត្វណាបាត់កល្យាណគង់តែវាជ្រុំរួមមួយមិនខានគ្រប់ផលកល្យាណរួមជាបាននឹងចានមី